ចិត្តដែលធ្លាប់ល្អពីមុនពេលនេះគ្មានឡើយចិត្តបាបប្រឹងបងហាញកាយប្រាយចិត្តខ្ញុំហើយចាជម្រាបសួរមកមកបងប្អូនដល់ទាំងអស់គ្នាចាថ្ងៃនេះបានជួបបងប្អូនម្ដងទៀតហើយចាមកហើយចាំមកបងប្អូនខ្លាំងហើយបើទៅជួបថ្ងៃណោះចា៎តែខ្ញុំឃើញនេះអូនហួរមានរឿងអីថងនិយាយច្រើនទេចា៎ព្រោះអីថ្ងៃនេះអូនហួរចង់មកនិយាយវិភាគពេកក៏វគ្គខ្លីៗរបស់រឿងកុមារសាលាមានឈុតទី19ទាំងអស់គ្នាព្រោះអីបងប្អូនបងប្អូនដល់ទាំងអស់គ្នាប្រហែលជាបានទស្សនាហើយមកទៅនៅរឿងកុមារសាលាមានភាគទី18អញ្ចឹងខ្ញុំបានដឹងហើយថាសាច់រឿងរបស់វាកំសត់បែបណាអញ្ចឹងបងប្អូនទាំងអស់គ្នាដល់ទាំងអស់គ្នាប្រហែលជាកំពុងតែរង់ចាំភាគទី19ហើយអញ្ចឹងថ្ងៃនេះសូមទៅមើលវគ្គខ្លីៗជាមួយអូនហួរទាំងអស់គ្នាអូខេលោកម្ចាស់លោកម្ចាស់ពួកខ្ញុំរត់ឃើញទីលោកម្ចាស់ពុតជារត់សោះគ្រប់កន្លែងអស់ហើយតមែនទេហ៎អ្នកទាំងអស់គ្នាយប់នេះត្រូវតែជួយតាមរកបន្តទៀតណាតែខ្ញុំថាមិនបាច់តាមរកទេលោកប៉ាខ្ញុំបានឃើញសម្បត្តិនេះគេខ្ញុំបានឃើញវានៅក្នុងបន្ទប់របស់នាងគេបងនេះដានីគេដានីគេមិនដឹងទេហើយចោតតែបងគិតថានឹងមកឈរនៅខាងមុខផ្ទះខ្ញុំដើម្បីចាំជួបដានីទៀតនោះបងបដោះចិត្តដែរព្រោះថាគេឡើងនៅទីនេះទៀតហើយថាម៉េចដានីគេឡើងនៅទីនេះទៀតហើយដានីអញមិនសមនឹងនឹងប្រជែងជាមួយនឹងយើងទេបងខោចិត្តបន្តិចសិនចុះណាខ្ញុំនឹងធ្វើឲ្យវងនេះងាកមកចាប់អារម្មណ៍នឹងខ្ញុំវិញឲ្យតតែបានហើយថ្មនេះហើយទៅតែមកពីណានៅក្នុងផ្ទះនេះបែបគ្មានសាច់ញាតិរបស់អញទេមែនទេបងហើយប្រហែលជាអញនេះក៏គ្មានម៉ែដែរបានជាអញចេញចូលគ្មានមាត់គ្មានត្រាប់អ្នកនោះទេអោះនេះអញជាកូនរបស់ម៉ាក់ដែលកាត់ចិត្តពីពុះរបស់ម៉ាក់ដែរក៏អត់ណាចិត្តនេះដល់បងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាហើយសម្រាប់នៅក្នុងវគ្គទី19នេះគឺកំសត់ខ្លាំងមែនតើគឺមានអារម្មណ៍ថាអូនហួរអូនអង្គនេះមិនចូលទួលមែនទេមានអារម្មណ៍ថាគឺវាកំសត់ខ្លាំងមកពុកម៉ែបងប្អូនទាំងអស់គ្នាបានឃើញស្រាប់ហើយគឺដល់នេះបានចាក់ចេញពីផ្ទះបងលោករាល់ហើយមែនអត់អញ្ចឹងជីវិតរបស់ដល់នេះធ្វើទៅជាយ៉ាងណាពុកម៉ែបងប្អូនទាំងអស់គ្នាបានរំថាអនុដានីខ្លាំងតាមមានភាពធ្វើបាបដានីប៉ុណ្ណាទៅពេលដែលដានីចេញឆ្ងាយពីលោករដ្ឋចឹងណាគឺអារម្មណ៍ថាមិនរំណាស់ហើយបងប្អូនបងប្អូនអរគ្នាមានអារម្មណ៍ដូចអូនអត់ពួកអីអូនមានអារម្មណ៍ថាអនុទាំងដានីអនុទាំងវងតែជាពិសេសដែរអ្នកដែរអូនខួរអនុជាងគេគឺលោករដ្ឋអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាប្រហែលជាមានអារម្មណ៍ដូចខ្លួនដែរមានអារម្មណ៍ពួកអីអនុលោករដ្ឋខ្លាំងមែនតើដែរគឺលោករដ្ឋខ្វាន់ប្រព័ន្ធបាត់ភ្លាមបាត់ដានីភ្លាមព្រោះគាត់ខំឲ្យកូនចៅអ្នកបម្រើនៅក្នុងផ្ទះគាត់ហ្នឹងគឺដើររហងដើររហដានីដើររហថាគឺនាំគ្នាជួយរហឲ្យសពប្រអយអត់មានឲ្យសពកន្លោះកលៀតណាហើយរហដានីឲ្យឃើញពួកអីគាត់មិនអាចបាត់មកដានីបានទេពួកអីគាត់ស្នាញ់ដានីខ្លាំងមិនអត់មកពុកមកបងប្អូនទាំងអស់គ្នាអញ្ចឹងអារម្មណ៍មួយនេះមានអារម្មណ៍ថាអូយអានលោករដ្ឋខ្លាំងចេញពីកៅបេះដូងហ្មងគាត់អត់គាត់គាត់ជាមនុស្សល្អគាត់ស្នាញ់ដានីមែនអត់ហីគាត់បារម្ភអនាគតដានីទៅជាយ៉ាងណានៅថ្ងៃអនាគតទៅរួចនៅពិបាកមិនចឹងណាបានរៀនបានសួតអត់នេះមានអំថាពិបាកហើយកូនចៅរបស់គាត់ទាំងអស់គ្នាបានពុតមកជួបគាត់ថាព្យាយាមរកហើយតែរកឃើញមិនដឹងទៅដល់កន្លែងណារកឃើញហើយលោករដ្ឋបានប្រាប់ទៅកូនចៅម្ដងទៀតថាពួកយើងទាំងអស់គ្នាត្រូវខំព្យាយាមជួយដល់ហោដានីម្ដងទៀតដល់រកឲ្យឃើញយ៉ាងណាក៏ដោយក៏ត្រូវដល់រកឲ្យឃើញគាត់មានអារម្មណ៍ដែរគឺគាត់ស្រឡាញ់ដានីខ្លាំងណាស់ចឹងទឹកចិត្តរបស់គាត់កន្លែងនេះគឺសុំតសាអញ្ចឹងមកហៅថាឈាមអត់យល់ឈាមមែនទោះគាត់មិនទាន់ដឹងថាដានីជាកូនរបស់គាត់ប៉ុន្តែគាត់មានអារម្មណ៍គាត់ស្រឡាញ់ដានីខ្លាំងដូចកូនគាត់ប្រកែអញ្ចឹងពួកម៉ែបងប្អូនមិនដឹងហើយមែនអត់អញ្ចឹងអ្នកដែលកំសត់ហើយអ្នកដែលឈឺចាប់បំផុតគឺលោករដ្ឋអញ្ចឹងលោករដ្ឋគាត់ពិបាកចិត្តគាត់ក៏មានអារម្មណ៍ថាពិបាកចិត្តខ្លាំងណាស់ព្រោះអីដានីចាក់ចិត្តពីគាត់ប៉ុន្តែគាត់កំពុងតែបញ្ជាឲ្យកូនចៅគាត់ព្យាយាមរកតតទៅទៀតរកតតែឃើញដល់ពេលនោះបងពុកម៉ែបងប្អូនទាំងអស់គ្នាបានឃើញមកឲ្យថានំស៊ីដើរមកនំស៊ីដើរមកធ្វើទឹកមុខដូចអត់មានប្របាក់ចិត្តទេចេញមកមិនបាច់ចាំបាច់រកតទៅទៀតទេព្រោះអីគេទៅគេឡើងទៅបន្ទប់មិនភាពគេយកបានសម្បត្តិពីបន្ទប់មិនភាពមកឲ្យអញ្ចឹងបានន័យថាគេមករកថាមិនបាច់ឲ្យរកទេទេព្រោះអីគេចាក់ចេញពីទីនេះហីព្រោះអីគេបានទទួលសម្បត្តិហើយហ្នឹងអញ្ចឹងតែរំថាហើយអណិតលោករដ្ឋអណិតដានីមានអពុកម៉ែបងប្អូនទាំងអស់គ្នាបន្ទាប់មកទៀតពុកម៉ែបងប្អូនទាំងអស់គ្នាបានឃើញមែនអត់ហើយនិយាយដល់វគ្គហ្នឹងត្រូវតាមានរំថាអណិតវង
វងបានទៅឈរចាំជប់ដានីវងបានទៅឈរជប់ដានីចាំនៅមុខទ្វារផ្ទះរបស់ណាំស៊ីមែនអត់តែអ្នកដែលវងបានជប់នោះគឺណាំស៊ីចង់ធ្វើឲ្យវងខកបំណងហើយណាំស៊ីបានទៅនិយាយជាមួយវងថាម៉េចចាប់ពីថ្ងៃនេះតទៅវងបើចាំបាច់មកឈរចាំមកឈររកដានីទៀតនៅមុខផ្ទះមុខទ្វារគេទេវាគ្មានសង្ឃឹមហើយគ្មានថ្ងៃដែលបានជប់ដានីទេពួកអីដានីក៏បាននៅនឹងទៀតដែរមែនអត់អញ្ចឹងហើយដានីក៏បាននៅក្នុងផ្ទះគេទៀតដែរអញ្ចឹងបាច់មកឈរចាំមកចង់ជួបហើយជួបអត់គេគាត់ក៏និយាយអញ្ចឹងមានអារម្មណ៍ថាហេតុអីក៏ណាំស៊ីជាមនុស្សបែបនេះហើយបន្ទាប់មកទៀតយើងឃើញស្រាប់ហើយមែនអត់អូវងតបទាំងតពូសង្កត់សង្កត់ហេតុអីបានដានីចាក់ចែងពីផ្ទះលោករត់គឺគាត់ឆ្ងល់ដូចគ្នាហើយក៏គាត់ពិបាកចិត្តពួកអីគាត់អាចជួបដានីទៀតដែរគាត់អត់ដឹងថាដានីទៅនោះនៅទីណាអញ្ចឹងណាអូមានរំខានអាណត្តិគាត់ហើយតាមទៀតយើងបានឃើញហ្នឹងមែនអត់ថាណាំស៊ីអូតែឈរតែងខ្លួនតែងប្រាំនិយាយនៅមុខកញ្ចក់តាមម្នាក់ឯងចាប់ថាវងធំតិចទៅពួកអីនៅពេលនេះវងពិបាកចិត្តតាមផ្លែទេបដ ாய் វងពិបាកចិត្តសិនចុះពួកអីគេណាំស៊ីហ្នឹងគេអ្នកធ្វើឲ្យវងនឹងភ្លេចដានីខ្លួនឯងហើយមកស្រឡាញ់ណាំស៊ីវិញអញ្ចឹងណាអុយក៏ទៅមនុស្សស្រីយើងជួយចិត្តលងតូបលងខ្លួនឯងអញ្ចឹងណាកន្លែងស្អីស្អាតអាចឲ្យគេបំភ្លេចអញ្ចឹងបានណាមកស្រាញ់ខ្លួនបានអញ្ចឹងណាអុយកន្លែងហ្នឹងពួកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាមរុខីស្អប់ណាំស៊ីហ៎ខ្លាំងហ្មងស្អប់ហ្មងមិនស្អប់ធម្មតាប៉ុន្តែចង់និយាយថាបើតែកាន់តែឯងកុំចូលទូខ្លាំងឯងហើយយើងមិនឃើញមែនអត់វងបានត្រឡប់ទៅផ្ទះវិញទាំងអស់សង្ឃឹមដល់ទាំងអស់សង្ឃឹមពុកពុកអ្នកស្រីផាឈរស្ទាក់មកប្រឡងថាឲ្យវងស្ដីបន្ទោសឲ្យវងយ៉ាងខ្លាំងថាវងទៅណាមកណាចាំចាំបាច់ប្រាប់អ្នកណាទេមិនចេះក្រែងចិត្តអ្នកណាបរោយហើយដូចអត់មានសេចក្ដីនៅក្នុងផ្ទះហ្នឹងអញ្ចឹងហើយអីវងធ្វើខ្លួនអញ្ចឹងណាហើយតើវងហ្នឹងជាកូនគាត់បង្កើតអត់ដែលគាត់បង្កើតមកអត់អញ្ចឹងណាគូមានអារម្មណ៍ថាគាត់ស្ដីបន្ទោសវងខ្លាំងមែនតើអ្នកវងចង់តែថាព្រោះនេះអ្នកវងហេតុអីក៏ជារំទៅហ៊ូយដល់នេះនឹងងមានតអ្នកចាំធ្វើបាត់ចឹងមានអារម្មណ៍ថាឆ្លោះចិត្តខ្លោចផ្សាចាដល់ពេលនេះរឿងនេះអូនហួសុំសង្ខេបតែប៉ុណ្ណឹងព្រោះអីយើងចាំទស្សនាតទៀតនៅភាគទី19ពេលចេញនៅភាគទី19ហើយចាំទស្សនាទាំងអស់គ្នាអូនហួនឹងមកសង្ខេបម្ដងទៀតអញ្ចឹងអូនហួអត់មានអីនិយាយទេអញ្ចឹងក៏សូមជម្រាបនេះពុកម៉ែបងប្អូនដល់ទាំងអស់គ្នាតែចង់ខ້ອຍអូនហួចង់ប្រាប់ថាបើស្រឡាញ់បានចូលចិត្តអូនហួសូមមេត្តាជួយចុច share ចុច like ចុច subscribe អូនហួផងហើយជួយ comment នៅខាងក្រោមផងណាហើយអូនហួចង់ប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងឱកាសបន់នៅក្តីស្រឡាញ់នេះអូនហួសូមជូនពរពុកម៉ែបងប្អូនដល់ទាំងអស់គ្នាជួបតែរឿងល្អមានក្តីសុខហើយមានអ្នកស្រឡាញ់ច្រើនច្រើនពីអូនហួណាអូនស្រឡាញ់ពុកម៉ែបងប្អូនទាំងអស់គ្នាអូខេ bye bye ឡូជីចិត្តដែលធ្លាប់ល្អពីមុនពេលនេះគ្មានឡើយចិត្តបាបរឹងបងហាញកាយប្រាយចិត្តខ្ញុំ